បាទបងប្អូននេះគឺជាពូជដំឡូងបារាំងដែលត្រូវបានសិក្សាបង្កើតឡើងសម្រាប់អឺដែនដីខេត្តមណ្ឌលគិរីផ្ទាល់តែម្ដងហើយពូជនេះគឺជាពូជដែលផលិតឡើងអឺថ្មីបាទដាំដុះនៅក្នុងតំបន់ឦសានរបស់យើងខេត្តមណ្ឌលគិរីគឺល្អខ្លាំងណាស់បងប្អូនទាំងអស់គ្នាបាទនេះអឺគេហៅថាពូជ KC9 ដែលផលិតឡើងដោយសាស្ត្រាចារ្យមកពីខាងប្រទេសកូរ៉េអឺផលិតឡើងសម្រាប់អឺកសិករខេត្តមណ្ឌលគិរីរបស់យើងហើយឥឡូវនេះកំពុងបន្តការដាំដុះដែលដឹកនាំដោយលោក បណ្ឌិតសុងខៀងប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបាទដើម្បីឲ្យបងប្អូនក៏ដូចជាបងប្អូនសិស្សនិស្សិតខាងបច្ចេកទេសបាទគាត់បានចុះហាត់ការដោយផ្ទាល់តែម្ដងក្នុងការដាំដុះនៅប្រភេទដំឡូងបារាំងនេះបាទហើយសង្ឃឹមថាបងប្អូននឹងធ្វើកិច្ចការងារនេះប្រកបដោយភាពជោគជ័យបាទត្បិតតែនេះគឺជាកម្មសិក្សាក៏ពិតមែនតែវានឹងក្លាយទៅជាបទពិសោធន៍ថ្មីសម្រាប់បងប្អូនក្នុងការសិក្សាស្រាវជ្រាវបន្ថែមហើយក៏ជាឱកាសល្អសម្រាប់ អឺមន្ទីរអប់រំក៏ដូចជាមន្ទីរកសិកម្មក្នុងការបើកកិច្ចសហការគ្នាបាទបណ្ដុះបណ្ដាលបងប្អូនហើយសូមឲ្យបងប្អូនយកចិត្តទុកដាក់បន្តជាមួយនឹងកម្ម